បាទសួស្តីបងប្អូនអរគ្នាបងប្អូនណាខ្លះចង់បានកៅអៅអានេះមកទឹកមកទឹកក្នុងស្រុកបងប្អូនមិនមែនមកទឹកស្រុកគេណាបាទកៅអៅក្លិចមានពណ៌សមួយឈុតបងប្អូនអានេះទឹកជ័រគ្រើមទាំងអីទៀតមកទាំងអស់បណ្ដោយសារនេះបាទមកទឹកហើយស្ទើរថ្នាំតិចតិចក្នុងស្រុកខ្មែរបងប្អូននឹងស្រាប់ហើយវាមិនមែនជាសំណុំទេបើសំណុំស្អាតអាហ្នឹងมันវារៀងថ្លៃ វាបាក់រោប៉ុន្តែបើសំណុំទឹកទឹករៀងស្ទើស្ទើចេះអាចមើលបានណាបងប្អូននេះពណ៌សមានមួយឈុតអឺទាំងទឹកជ័រគ្រើមហើយនឹងទាំងសាច់សក្បាលលើអីមានទាំងអស់អញ្ចឹងណាបាទនេះយើងដាក់ចេះទៅស្រួលបងប្អូនមើលខ្ញុំថតនៅលើទ្រូងនេះខ្ញុំទុំជូតហើយវាមុំដែរហើយកៅអៅនេះវាក្រហមអានេះមួយណាបងប្អូននេះសាច់សេរីក្រហមអានេះមួយខ្ញុំបិទស្កុតឲ្យហើយហី បាទបញ្ជាក់បងប្អូនកៅនេះស្ទើរថ្នាំថ្នាំវាមិនសូវជាស្អាតណាស់ណាទេមកសំរុំវាមិនណាស់ណាបងប្អូននេះឆ្កូតអាកន្លែងនេះសឹកហើយវាប៉ះតិចហើយនឹងអាយក្រៅតិចតិចដែរចឹងបាទសម្រាប់បងប្អូនត្រូវការកៅអៅសតាក់តងមកនេះពណ៌សនេះស្ទើរថ្នាំតិចតិចអាចជីកបានអានេះយើងបាញ់ថ្នាំតិចក៏បានតែបងប្អូនចង់បានតាក់តងមកបាទ អានេះតម្លៃសមរម្យហើយបងប្អូនត្រូវការតាក់តងណាពណ៌សមានមួយឈុតទេអត់សូវសបោបងប្អូនបាទនេះសសស្គប់ហើយមានជ័រគ្រើមជ័រអីមកមួយសែតទាំងក្បាលលើទាំងកន្ទុយក្រោយនិយាយទៅមួយសពមួយសពសាច់អាត្រង់ក្រោយនោះបែកតិចដែរខាងក្រោមបាទអញ្ចឹងវាស្ទើរតិចតិចបងប្អូនអាអឺវាស្រុកក្នុងរបស់ក្នុងស្រុកវាអញ្ចឹងឯងមកទឹកក្នុងស្រុកហ៎បាទហើយបងប្អូនចង់មកសំណុំស្អាតក៏ខ្ញុំមាននៅក្នុងកេះ ក្នុងសំណុំស្អាតសំណុំស៊ីនហ្មងតន់ជីតែបើសំណុំមកទឹកទឹកចេះបាទមានបងប្អូនតែតមកឥឡូវតន់តន់មានណាគេប៉តៃទេណាបាទអានេះបិទស្គុតទេអានេះក្នុងវាពណ៌ក្រហមចេះបាទអរគុណបងប្អូនត្រូវការតាក់តងមកកាយคลิก